យើងបន្តរឿងរ៉ាវមួយទៀតគឺកុមារតូចៗរបស់កម្ពុជាបានត្រៀមខ្លួនរួចជាស្រេចក្នុងការបង្ហាញសមត្ថភាពនៃកម្មវិធីប្រឡងប្រជែងគណនាលេខប្រចាំឆ្នាំ2018នេះនេះគឺជាកម្មវិធីជំនួបសំណេះសំណាលថ្នាក់ដឹកនាំកម្ពុជារបស់កម្មវិធី UCMAS ក្នុងគោលបំណងស្ដីពីចំណាប់អារម្មណ៍លើការប្រឡងថ្នាក់ជាតិលើកទី3ផ្នែកគណនាលេខដោយប្រើខួរក្បាលនិងក្បាច់គិតលេខចិនបុរាណ Abacus ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី23ខែកញ្ញាឆ្នាំ2018នៅមជ្ឈមណ្ឌលកោះពេជ្រអគារ GHI និង J រាជធានីភ្នំពេញលោកបណ្ឌិតសាស្ត្រាចារ្យឌីណូវងបានមានប្រសាសន៍ថាលោកអ្នកនឹងបានឃើញពីភាពអស្ចារ្យរបស់កុមារ UCMAS កម្ពុជាជាច្រើនពាន់នាក់ក្នុងការគណនាលេខយ៉ាងរហ័សនិងត្រឹមត្រូវជាពិសេសជាងនេះទៅទៀតកុមារដែលជាប់ជេលភីនឹងទទួលបានការឧបត្ថម្ភទៅចូលរួមប្រកួតនៅប្រទេសម៉ាឡេស៊ីដើម្បីដណ្ដើមពានរង្វាន់និងវិញ្ញាបនបត្រថ្នាក់អន្តរជាតិជាមួយនឹងកុមារជាច្រើនរូបមកពី78ប្រទេសផ្សេងទៀតទូទាំងពិភពលោកលោកបណ្ឌិតបានបន្តទៀតថាឆ្នាំ2018នេះជាឆ្នាំទទួលបានសមិទ្ធផលប្រកបដោយជោគជ័យសម្រាប់ UCMAS រយៈពេល25ឆ្នាំក្នុងដំណើរការកម្មវិធី UCMAS កន្លងមកនេះហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅទៅដល់លោកស្រីទាំងអស់ដែលគាំទ្រកម្មវិធីនេះលោកបានបញ្ជាក់ថាកម្មវិធី UCMAS ត្រូវបានដាក់ឲ្យសិក្សានៅក្នុងប្រទេសចំនួន15ថែមទៀតដូច្នេះនៅពេលនេះ UCMAS បានក្លាយទៅជា Universal Borderless Education Concept សម្រាប់ពិភពលោកទាំងមូលហើយវាគឺជាប្រយោជន៍ទៅដល់កុមារជាង2.5 លាននាក់លើប្រទេសទាំង79នៅលើទ្វីបទាំង5